ចាចាញ់លទ្ធផលបដាបដាហើយបងប្អូនអរគ្នាចាមកលើកនេះមកដាក់ជាមួយនឹងការឡើងពណ៌ចាការឡើងវិនីហើយជាមួយនឹងលទ្ធផលនៃការបាញ់រួចគាត់ថាយើងអត់ទាន់បានដាក់ជាមួយនឹងការប៉ូលីជូនបងទេចាចាំអត់ជាមួយគ្នាជាមួយនឹងវគ្គបញ្ចប់ណាបងប្អូនអរគ្នាចាអញ្ចឹងយើងឃើញស្រាប់អីគ្រាន់តែយើងដាក់វិនីទឹកទី1បងបងអើយចាគឺមើលមកគឺវាមានភាពរលោងខ្លះបដាបដាហើយចាបងប្អូនអរគ្នាអញ្ចឹងយើងបាញ់វិនីគឺយើងស្រោបរហូតដល់13ស្រទាប់ណាបងបងចាអញ្ចឹងគឺសម្រាប់វិនីដែលខាងបងអូនប្រើជូនបងបងចាគឺកាន់តែប៉ូលីគឺកាន់តែភ្លឺចាអត់មានប៉ូលីទៅទៅជាសឹកវិនីអស់ដល់សាច់អត់ទេចាគឺយើងដាក់រហូតដល់13ស្រទាប់អញ្ចឹងបងបងចាគឺគាត់ប៉ូលីទៅគឺឡានរបស់គាត់កាន់តែភ្លឺល្អហើយអត់ខ្លាចនៅក្នុងការដាច់ដល់ទឹកថ្នាំទេចាបងប្អូនអ្នកគ្នាព្រោះខ្ញុំធ្លាប់មានអតិជនខ្លះគាត់សួរថាយើងប៉ូលីច្រើនអញ្ចឹងអឺតិចដាច់ដល់ទឹកថ្នាំមើលតិចទឹកអាបទៅអត់ទេបងប្អូនណាចាវិនីដែលខាងបងអូនប្រើគឺសិតតែជាប្រភេទវិនីក្រុមហ៊ុនធំធំចាហើយគឺយើងអាចធ្វើការប៉ូលីបានមួយស្រឡាំងចាហើយមួយវិញទៀតបងបងមួយចំនួនគាត់ឆ្ងល់ដែរថាបាញ់ទុកមួយទឹកឬក៏ទុក10ថ្ងៃទុកមួយខែអញ្ចឹងអូនបានយើងអាចប៉ូលីបានមែនចានៅខាងខ្ញុំគឺខ្ញុំប៉ូលីហើយសាច់តែម្ដងដូចនេះអញ្ចឹងយើងអត់ប៉ូលីទេតែយើងឃើញថាវាលងហើយចាលងចាមើលទៅរលោងមែនតើអញ្ចឹងខ្ញុំមើលពេលដែលខ្ញុំប៉ូលីចប់ខ្ញុំនឹងបដិតមើលកន្លែងបន្ថែមទៀតជូនបងប្អូនអរគ្នាណាចាំជួបគ្នាជាមួយនឹងវីដេអូក្រោយទៀតចាំតាមដានមើលថាតើលទ្ធផលចុងក្រោយតើគឺយើងបានលទ្ធផលរបៀបណាដែរបងប្អូនអរគ្នាចាOK bye bye ជម្រាបលាបងបងចា។